បាទសួស្តីដល់កូនកូនថ្ងៃហ្នឹងអីគេថ្ងៃគាបាទថ្ងៃគាហើយថ្ងៃគាហ្នឹងម៉ោងហ្នឹងយើងរៀនអំពីម៉ោងអីគេមកជាគេបាទបណ្ណាល័យឥឡូវរៀនដឹងថាយើងរៀនអំពីអីគេអត់បណ្ណាល័យហ្នឹងថ្ងៃហ្នឹងយើងរៀនពីអីគេអានទៅអានទៅហ្នឹងអីគេបាទស្អាតណាស់នេះយើងអាននេះបាទឥឡូវគឺយើងតោះមកដល់គ្រូអានគ្នាស្ដាប់ឥឡូវគឺយើងចង់គឺយើងមើលរូបភាពរូបភាពហ្នឹងចំពោះរូបភាពហ្នឹងកូនឃើញអីគេខ្លះក្នុងហ្នឹងនៅឃើញមនុស្សអត់អត់សាច់សាច់មនុស្ស5នាក់ហើយយើងមនុស្ស5នាក់ហ្នឹងគាត់សាច់ទេមានអីខ្លះដែរបាទឥឡូវគ្រូមានកូនមួយបាច់ទេនោះបាទអញ្ចឹងឃើញយើងគឺចង់យើងទាញមើលតែក្នុងខ្លឹមសាររបស់គឺចង់និយាយពីគេសាច់ទាញលេខ គ្រួសារ តោះឥឡូវគឺយើងរៀនឥឡូវគឺយើងទាញគាត់ដាក់តែខុសត្រូវណាប៉ុន្តែអាហ្នឹងគាត់តែគឺចង់ទាញទាញតោះឥឡូវគួរនឹងប្រាក់ចំណងជើងបាទសាច់រឿងហ្នឹងគឺចំណងជើងនេះគឺថ្ងៃរីករាយបាទចំពោះចំណងជើងវាហើយចំពោះនេះចំពោះចិត្តករហ្នឹងគឺលោកអាំរិស្មីបាទអាំរិស្មីហើយចំពោះអ្នកនិពន្ធគឺអ្នកនិពន្ធហ្នឹងគឺត្រូវបានសហការដោយសហប្រតិបត្តិការបច្ចេកវិទ្យាបច្ចេកទេសបែសិកឬក៏យើងហៅកាត់ថា BTC និងក្រសួងអប់រំយុវជនកីឡាព្រមទាំងអ្នកឯកទេសគរុកោសល្យអន្តរជាតិគឺប្រកបបានសហការគ្នាដើម្បីបង្កើតការសន្ទុះអំណាចហ្នឹងបាទអញ្ចឹងបាទដល់គឺយើងនេះគ្នាឥឡូវមុននឹងទៅដល់គ្រូអានឥឡូវគ្រូចង់ឲ្យរៀនពាក្យដែលថ្មីណាពាក្យថ្មីថ្មីលើពាក្យចិត្តពាក្យចិត្តហ្នឹងឥឡូវគឺយើងកុំលើឆ្ងាយក៏ចិត្តបាទនេះស្បែកហ្នឹងចិត្តបាទចិត្តគេក្បែរគ្នាហ្នឹងបាទហើយនេះចិត្តគេក្បែរគ្នាបាទពេលចូលឆ្នាំចូលឆ្នាំហ្នឹងគេដាក់ឲ្យចូលឆ្នាំគឺចូលឆ្នាំថ្មីវាឆ្នាំខ្មែរវាចូលឆ្នាំនៅពិធីបុណ្យចូលឆ្នាំតាមដែរបាទហើយសាកូនកូនចាំបានអ្វីហ្នឹងគឺជាម្ដាយគាត់សួរពីក្មេងហ្នឹងចិត្តចូលឆ្នាំតាមកូនចាំបានអ្វីហ្នឹងពេលចូលឆ្នាំគាត់តែបានសួរកូនគាត់ហើយសាក់ក្មេងកូនគាត់ហ្នឹងចាំបានអ្វីឥឡូវយើងដល់ឆែបាទនេះគឺឆែនេះគឺបានឆែហ្នឹងពេលដែរគាត់សួរឆែគាត់ចាំបានអ្វីឆែគាត់ស្មានខ្ញុំចង់បានអានមួយបាទអានថ្មីនេះគឺអានពួកអីអត់ឃើញពីមួយទេមួយគឺអីខ្លះ คุณเองแม่ តែតែថ្ងៃឆ្នាំហ្នឹងគាត់កុំដឹងគាត់តែកុំទៅអត់ដែរគាត់ក៏ស៊ូទៀតគឺតែកូនស្រីម្នាក់ទៀតតែកូនគាត់ឆាបគាត់ឡើងបាទនេះហើយសុខាសុភីសុភីកូនចង់បានអ្វីហើយខ្ញុំចង់បានស្បែកជើងថ្មីមួយគូបាទសុភីគាត់ថាគាត់ចង់បានស្បែកជើងថ្មីមួយគូស្បែកជើងបាទស្បែកជើងអត់អឺហើយគាត់មើលខំទៀតមើលខំចង់បានអ្វីគាត់អត់ដឹងទៀតខ្ញុំមិនដឹងទេគាត់គាត់តែអត់ដឹងគាត់ចង់បានអ្វីតែអត់ដឹងទៅបាទហើយគាត់ជួយទៅតារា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 គាត់ចង់បានអ្វីតារាគាត់ស្ដាយខ្ញុំចង់បានខោជើងវែង3មួយគឺខាងពីបាញ់គាត់ខោគាត់គេបាទខោមានឈោជាជ្រុកជាជ្រុកហើយគាត់សួរខុសទៀតមិនខុសចង់បានអ្វីហើយគាត់ក៏ឆ្លើយខ្ញុំមិនដឹងតែបានឲ្យអ្វីក៏បានក៏បានអញ្ចឹងគាត់ក៏ថាគាត់អត់ស្ដាប់ទេម៉ាក់គាត់ទិញអីហើយក៏ម៉ែគាត់ទិញអីហើយគាត់យកដល់គាត់គាត់ចង់បានអីទេគាត់មានបាយមួយគាត់ភាសាគាត់គាត់មិនចង់បានអីតែកម្លាំងហ្នឹងវាឲ្យវាសតិតិចអីយើងមើលមើលទៅគឺវាសតិគាត់ចង់ទៅទេតែគាត់តដល់តែយើងឆ្លើយត្រូវខំទេឥឡូវចាំមើលសិនតោះគាត់មើលទាំងអស់គ្នាឥឡូវខចាយសុភីតារាមកយករបស់កូនកូនទៅបាទគឺគឺម៉ែរបស់គាត់ហៅកូនកូនទៅយករបស់ម៉ែបាទហើយតទៅទៀតអូស្អាតណាស់គឺសម្ដីកូនកូនរបស់គាត់ថាស្អាតនេះអត់ស្អាតនោះគាត់ចាំបានអត់ដឹងគឺរបស់គាត់ចាំបាន គឺម៉ែគាត់ទិញឲ្យបាទហើយតទៅមុខទៀតម៉ែឯណារបស់ខុសបាទឃើញទេឥឡូវនេះតួអង្គស្អីគេតាបាទចាយពេលចាំបានល្អនោះបាទបាទចាយបាទគឺបាក់បានបងចាយនឹងបាទនេះចាយគាត់សួរថាម៉ែឯណារបស់ខុសគាត់សួរឯណារបស់ខុសហើយឃើញខុសបានល្អហើយម៉ែម៉ែគាត់បាននិយាយម៉ែមានរបស់តូចមួយឲ្យខុសបាទតូចហើយគ្រូគាត់តន់ដាក់គ្នាយើងក៏តន់ដាក់ឥឡូវយើងតន់ទៀតបាទមានអ្វីនៅក្នុងថងនេះនេះម៉ែនេះអឺខំគាត់សម័យគាត់មានអ្វីនៅក្នុងថងបាទឥឡូវពេលគាត់បើកឃើញយ៉ាងគេតាមឲ្យបាទបាទបាទអូក្រវ៉ានេះស្អាតម៉ែម៉ែគាត់បានអរគុណម៉ែគាត់ស្អាតក្រវ៉ានេះស្អាតទុំគាត់ចង់បានអត់មានបាត់ចង់បានទេក៏ដោយម៉ែគាត់ទៅទិញឲ្យឥឡូវគឺយើងសួរមើលតែក្នុងរឿងហ្នឹងគេចង់និយាយពីអីគេក្នុងរឿងហ្នឹងថ្ងៃទីតបតែចង់សួរខ្លឹមសារវាខ្លឹមសារវាទិញក្រវិលទិញក្រវិលបាទឥឡូវគ្នាយើងចាំចាប់ណាខ្លឹមសារក្នុងហ្នឹងគេចង់និយាយថាទោះកូនគាត់អត់ចង់បានអីក៏ម៉ែគាត់នឹងទិញឲ្យព្រោះអីម៉ែគាត់គឺស្រឡាញ់កូនអញ្ចឹងគឺដឹងទិញឲ្យហើយបើម៉ែគាត់អត់ទិញឲ្យទៅមិនទិញឲ្យឡើង3នាក់ហើយម្នាក់ទៀតអត់ទិញឲ្យទៅបាទអត់ចិត្តចំណាយគ្នាចំណាយគ្នាបាទបន្ទាប់ពីគ្នាយើងបានស្ដាប់សាច់រឿងមិញហើយឥឡូវសួរតែក្នុងហ្នឹងមានតួអង្គអីខ្លះតួអង្គម៉ាក់អ្នកឥឡូវតួអង្គម៉ាក់អ្នកហើយមានឈ្មោះអីខ្លះ មានម្ដាយចែកសូភីខំតារា បាទអញ្ចឹងឯឈ្មោះសាច់រឿងនេះគឺកើតឡើងនៅពេលណា បែចចូលឆ្នាំ បាទចូលឆ្នាំបាទពេលចូលឆ្នាំគឺបាយគាត់បានសួរថាបីថ្ងៃកូនកូនហ្នឹងចង់បានអីឥឡូវសួរហើយអ្វីបានជាម្ដាយគាត់សួរចឹង គ្រួចិត្តចូល គាត់ចាំទិញអីឲ្យកូនគាត់ មុនចិត្តភាសាចិត្តចូលឆ្នាំនៃគាត់ចង់ទិញអីឲ្យកូនគាត់មុន ទិញរបស់ថ្មីថ្មី បាទតែយើងចង់យើងម្នាក់ឡើងសង្ខេបពីសាច់រឿងមិនឡើងវិញតោះឥឡូវពីណាស្មារចិត្តមានតែស្មារចិត្តអត់អត់ទេឥឡូវអត់ស្មារចិត្តគូសុំធេរីតោះកូនធេរីតោះឡើងកូនធេរីតោះខែបងតោះឡើងខែបងអត់ចាំទេចាំ កូនថាឆ្នាំម្ដាយបានសួរទៅកូនអឺទាំងពួនថាតើកូនចង់បានអីទៅអឺមានសួរថាសួរចៅចង់បានអីហើយចៅថាអឺចង់បានអាវទៅទៅសួរខំថាចង់បានអីខំថាដល់អីដល់ទៅទៀតអឺសួរទៅសុភីថាចង់បានអីសុភីថាចង់បាន តែជើងថ្មីមួយទៅសួរខំបន្តទៀតថាចង់បានអីខំក៏នៅតែអត់ដឹងថាចង់បានអីទៅតទៅទៀតអឺសួរទៅតារាថាចង់បានអីអឺតារាគាត់ថាគាត់ចង់បានខោថ្មីមួយទៅទៅទៀតម្ដាយនៅសួរខំម្ដាយថាចង់បានអីខំនៅតែអត់ដឹងអញ្ចឹងម្ដាយគាត់ក៏បានទៅទិញរបស់មួយទុកឲ្យអឺខំហ្នឹងហើយអត់ឲ្យដឹងអីអឺទៅពេលដែលដល់ថ្ងៃគាត់យកអឺរបស់ទាំងអស់ហ្នឹងមកចែកកូនទៅទៀត អឺដូចជាចាសួរអឺទៅម្ដាយថាអឺណារបស់ខំពិសាឃើញរបស់ខំហ្នឹងហើយគាត់ក៏ឲ្យរបស់មួយទៅខំហើយខំបើកអឺថងនឹងមើលទៅវាឃើញមានកបិលហើយខំទៅនិយាយថាកបិលនេះស្អាត បាទបាទជួយទេបាទក្នុងរឿងហ្នឹងកើតឡើងពេលណារឿងហ្នឹង ចាំបានមកពេលចិត្តចូលឆ្នាំ បាទមិនចាតោះដល់ចាដាច់ពីតាមអ្នកតាមមុនអ្នកទីដាក់ទូជាជាកូនបាទ ជំរាបសួរលោកគ្រូនិងស្ត្រីទាំងអស់គ្នានេះខ្ញុំមកឡើងចំណែករឿងទាក់ទងជាមួយរឿងអឺ ថ្ងៃរីករាយ ថ្ងៃរីករាយអញ្ចឹងអឺសូមទស្សនាទាំងអស់គ្នា ចង់